ីតុងវិសម័យខ្ញុំនៅជាដែរតុងវិសម័យខ្ញុំនៅសាស្ត្រាកាលខ្លួនឯងតើតាមឯងចឹងហើយប្រើមានវាដល់ពេញត្រាស់ពេញបែរវាទំលាស់តាមឡានចូលហ្នឹងតិចជូនទៅខ្ញុំមកកុំមកកុំក្រៃហីណ៎អត់ហើយយើងមានដល់មក